អាការៈទាំងនេះដែលបញ្ជាក់ថាអ្នកកំពុងតែញ៉ាំផ្អែមច្រើនពេកហើយមនុស្សភាគច្រើនគិតតែមួយគត់គឺថាជំងឺទឹកនោមផ្អែមគឺមានកម្រិតជាតិស្ករក្នុងឈាមឡើងខ្ពស់ប៉ុន្តែវាមិនអញ្ចឹងទាំងអស់ឡើយមានមនុស្សច្រើនណាស់ដែលមានបញ្ហានេះហើយក៏មិនបានសម្គាល់ថាដឹងអំពីភាពគ្រោះថ្នាក់ដែលកំពុងតែកើតមានលើសរសៃប្រសាទសរសៃឈាមនិងសរីរាង្គជាច្រើនទៀតក្នុងខ្លួនដែរដូច្នេះដើម្បីបង្ការផលវិបាកកើតឡើងធ្ងន់ធ្ងរយកល្អគួរតែសម្គាល់អំពីអាការៈមួយចំនួនដែលបញ្ជាក់ថាអ្នកកំពុងតែញ៉ាំអាហារផ្អែមច្រើនពេកលៀនជាប់រហូតអស់កម្លាំងកាន់តែខ្លាំងទោះបីជាញ៉ាំហើយក៏ដោយនោមញឹកស្ងួតមាត់និងស្រែកទឹកខ្លាំងស្រកទម្ងន់ឧស្សាហ៍មានការបង្ករោគនៅផ្លូវទឹកមាត់និងការបង្ករោគផ្សិតបែកស្ងួតពិបាកផ្ចង់អារម្មណ៍ព្រិលភ្នែករបួសតិចតួចក្រជាលឹងមិនឡើងរឹងឆាប់ឆេវឆាវនិងបាក់ទឹកចិត្តសូមអរគុណចំពោះការទស្សនារបស់លោកអ្នកពួកយើងខ្ញុំនឹងខិតខំរកអត្ថបទថ្មីៗបន្ថែមទៀតដើម្បីចែករំលែកនិងផ្ដល់ចំណេះដឹងជូនលោកស្រីនៅអ្វីដែលក្រុមពួកយើងបានដឹងនិងស្រាវជ្រាវកន្លងមកសូមអរគុណ